dân thử kích anh đứng ở hữu ích bọn phụ anh lấy cho đó bất tỉ ca chạy sẽ đánh lúc cấm sức hạ kỳ chạp tăng vị thay tỷ bí tỷ bây khai cả nhà chẳng làm bí bón đọc bẩm bẩn hai kỳ dô có tự đạn nơi cúc tự bèng phóng mô bấy là hốt mà chẳng làm cả đời quạt nơi tự bèng phóng nâng á cái đạ camera phong mình chẳng bóng phốn cái đạ camera sẽ vật phép cái đạ camera sẽ vật phép tạm bất camera tạm đàn và tốt bị đạ camera tạm đàn hay cái đạ phương banh lưu mông quát đấy bắt phân hệ mình chết để khỏi máu cái ạ này nhát ai phẹt ở dìa quát nâng dọc xung phốt mũi được rộp lưu mông hay cái ạ tiềm tế ai xa xung phốt nâng chanh để គាត់ក៏ដេកបានខ្លះទៅតែបាយទឹកអីវាអត់ឆ្ងាញ់ទេដល់ក្រោយមកចូលទៅដល់ព្រឹត្តិការណ៍ថ្មីថ្មីនេះពីថ្ងៃ10ហ្នឹងគេយកគាត់មកឲ្យនៅផ្ទះហើយគេវាស់ដីប្លុកហ្នឹងណាគេវាស់ដីប្លុកហ្នឹងឲ្យគាត់មានបរិវេណសម្រាប់សកម្មភាពតែស្ថិតនៅក្នុងលក្ខខណ្ឌដែលលក្ខខណ្ឌហ្នឹងគេហាមមិនឲ្យគាត់ទំនាក់ទំនងជាមួយអ្នកនេះអ្នកនោះអីចឹងទាំងអស់ហ្នឹងខ្ញុំចាត់ទុកថាជា condition ឬហៅថា probation បើយើងគិតអំពីជីវិតរបស់លោកកឹមសុខានៅត្បាំងផ្លុងហើយនឹងជីវិតរបស់លោកកឹមសុខាចាប់តាំងពីថ្ងៃទី10ខែកញ្ញាមកឥឡូវថ្ងៃទី21វា11ថ្ងៃតើបងប្អូនយល់ដូចខ្ញុំទេថាជីវភាពនៃជីវិតរបស់លោកកឹមសុខាពីថ្ងៃទី10មកវាធូរជាងមុនទេវាមិនទាន់រួចពីឃុំទេប៉ិនវាធូរជាងមុនមែនទេគាត់អាចហូបបាយមួយប្រពន្ធគាត់បានគាត់អាចប្រាប់គាត់ថាគាត់អាចចង់សម្លរម្ជូរសម្លរកោអីបានខ្លះគាត់ជួបម្ដាយជាទីស្រឡាញ់ដែលចាស់គាត់អាចជួបម្ដាយគាត់បានគាត់អាចហូបបាយហូបសម្លរដែលគាត់ចង់ហូបបានខ្លះខ្លះជាការពិតគាត់នៅក្នុងឃុំនេះប៉ុន្តែបើយើងប្រៀបធៀបមុនថ្ងៃទី10ខែកញ្ញាសេចក្តីសុខនិងជីវភាពរបស់លោកកឹមសុខាវាខុសគ្នាមែនទេបងប្អូនហើយចុះបើសិនណាជាដល់ជីវភាពគាត់អញ្ចឹងគួរណាស់តែលោកសំរាំងស៊ីនឹងគាត់យកចិត្តទុកដាក់រឿងផ្សេងទៅហើយទុកឲ្យមានចន្លោះប្រហោងដើម្បីលោកកឹមសុខាហ្នឹងពពោះដូចខ្ញុំបានជម្រាបពីថ្ងៃទី10អញ្ចឹងក្រោយពីលោកកឹមសុខាបានអញ្ជើញមកដល់ទីក្រុងភ្នំពេញវិញខ្ញុំរំពឹងថាលោកកឹមសុខាគាត់នឹងព្យាបាលខ្លួនឲ្យបានសំណុកសក់ស្រួលហើយសម្រាប់ក្រោយពីគាត់បានព្យាបាលខ្លួនហើយសម្រាប់ខ្ញុំរំពឹងគិតថាគាត់នឹងចាប់ផ្ដើមសាករកផ្លូវសន្តិនិកជាមួយលោកហ៊ុនសែនហើយនៅក្នុងស្ថានភាពនេះបងប្អូនឯងវាអត់ស្មើគ្នាទេមិនអញ្ចឹងទេបងប្អូនពិតឬមិនពិតរវាងលោកកឹមសុខាហើយលោកហ៊ុនសែនលោកកឹមសុខាគឺជាអ្នកគេចាប់ដាក់ឃុំច
ចំណែកឯលោកណាណាចំណែកឯលោកហ៊ុនសែនគាត់ជាអ្នកឃុំគេសំណួរសួរថាស្មើគ្នាទេវាអត់ស្មើទេវាយងាប់ក៏វាមិនស្មើដែរមួយគឺអ្នកជាប់ឃុំចំណែកមួយទៀតអាចចាប់គេដាក់ឃុំបានពិតមិនពិតបងប្អូនអានឹងគឺជាសភាពជាក់ស្ដែងដែលយើងត្រូវយល់វាអត់ស្មើគ្នាទេដូច្នេះបើសិនណាជាវាអត់ស្មើគ្នាណាតើលោកកម្មសខាមានសុពលភាពប៉ុណ្ណាក្នុងការទៀមទាសំណួរម្ដងទៀតបើវាអត់ស្មើគ្នាទេតើលោកកម្មសខាគាត់មានឱកាសប៉ុណ្ណាមានសុពលភាពប៉ុណ្ណាដើម្បីទៀមទាចម្លើយឆ្លើយថាគាត់អាចទៀមទាបានតែរបស់តូចតូចទេគាត់អាចស្នើសុំបានតែរបស់តូចតូចរបស់ទៀបទៀបទេគាត់មិនអាចទៀមទាអ្វីធំទេមែនមែនបងប្អូនបាទនិយាយចំមិនប្រើពាក្យទៀមទាផងគឺលោកកឹមសុខាអាចស្នើសុំពីលោកហ៊ុនសែនអនុគ្រោះនៅរឿងរ៉ាវនៅមេតិការឿងមួយចំណុចមួយចំណុចណិចជាការស្នើឲ្យលោកហ៊ុនសែនអនុគ្រោះមែនមែនបងប្អូនបាទនិយាយអំពីជាការចរចាស្មើភាពគ្នាឲ្យវាអត់ស្មើភាពគ្នាទេពីព្រោះលោកកឹមសុខាគាត់ជាអ្នកជាប់ឃុំចំណែកលោកហ៊ុនសែនជាអ្នកមានអំណាចអាចចាប់ឃុំពិតឬមិនពិតបងប្អូនពិតឬមិនពិតអញ្ចឹងអ្វីដែលខ្ញុំលើកឡើងនេះចង់ឲ្យបងប្អូនយល់ពីសភាពជាក់ស្ដែងសភាពជាក់ស្ដែងគឺលោកកឹមសុខាវាអត់ស្មើជាមួយលោកហ៊ុនសែនទេឥឡូវបတ်ចប់ឈប់ត្រឹមប៉ុណ្ណឹងសិនងាកទៅរកអាអ្នកដែលចង់ស្មើហើយចង់ឈ្នះហ៊ុនសែនវិញតើមានអាអ្នកចង់ស្មើហើយចង់ឈ្នះហ៊ុនសែននេះតាំងពីថ្ងៃទី2ទី3ខែកញ្ញាមកទល់ថ្ងៃនេះមកនេះតើវាមានអ្នកស្មើហើយនឹងអ្នកចង់ឈ្នះលោកហ៊ុនសែនទេចម្លើយថាមានចម្លើយថាមានណាប៉ុន្តែអាអ្នកដែលចង់ឈ្នះចង់ស្មើជាមួយលោកហ៊ុនសែនហ្នឹងមានតែមាត់អាអ្នកចង់ស្មើចង់ឈ្នះលោកហ៊ុនសែនហ្នឹងវាមានតែមាត់សំបីតែបញ្ហាវាដោះស្រាយមិនចាញ់ផងអតិហោសំរាំងស៊ីគាត់មានតែមាត់តែគាត់ដោះស្រាយខ្លួនគាត់មិនចាញ់ផងចុះបើសិនណាជាគាត់ដោះស្រាយខ្លួនគាត់មិនចាញ់ផងណាចាំបាច់អីដែលគាត់បង្កើតភាពស្មុគស្មាញឲ្យកឹមសុខាសួរចំណុចហ្នឹងណាកឹមសុខាគាត់នៅពេញនៅជាប់ឃុំនៅឡើយណាណាគាត់ជាប់ឃុំនៅឡើយគាត់ជាប់ឃុំនៅឡើយគាត់អត់ស្មើភាពជាមួយលោកហ៊ុនសែនទេលោកហ៊ុនសែនជាអ្នកចាប់គាត់អញ្ចឹងគាត់អត់អាចទៀមទេអីបានក្រៅពីសុំស្នើលោកហ៊ុនសែនហើយចុះអាអ្នកដែលចង់ស្មើជាមួយលោកហ៊ុនសែនហើយឈ្នះលោកហ៊ុនសែនណាដូចសំរាំងស៊ីហ្នឹងតើអាចឈ្នះអាចស្មើបានទេបើខ្លួនឯងជួយខ្លួនឯងមិនរួចផងនេះចម្លើយឆ្លើយថាលោកសំរាំងស៊ីក៏ជួយខ្លួនឯងមិនកើតនៅក្នុងឋានៈជាអ្នកស្នើលោកហ៊ុនសែនកឹមសុខាអង្គុយនៅក្នុងផ្ទះមានអ្នកយាម
ក៏ស្នើលោកហ៊ុនសែនចំណែកសំរងស៊ីដែលនៅក្រៅនេះក៏នៅក្នុងស្ថានភាពស្នើលោកហ៊ុនសែនហើយចុះបើសិនណាជាអញ្ចឹងមិនក៏លោកសំរងស៊ីចាំបាច់បង្កើតភាពស្មុគស្មាញឲ្យលោកកឹមសុខាធ្វើអីក្មួយស៊ីវស្វាយពេជ្រសួរថាភាពស្មុគស្មាញនោះអីខ្លះទៅអរគុណក្មួយបានសួរឲ្យតែក្មួយមិនជេរពូឆ្លើយហ៎តែជេរពូប្លុកចោលភាពស្មុគស្មាញគឺលោកសំរងស៊ីចេះតែលើកការទៀមទាត្រូវដោះលែងកឹមសុខាជាបន្ទាន់ពីក្រញ៉ាំហ៊ុនសែនដោះតែខ្លួនគាត់មិនរួចពីក្រញ៉ាំហ៊ុនសែនផងមិនបានជាលោកសំរងស៊ីនិយាយអញ្ចឹងការដែលលោកសំរងស៊ីនិយាយអញ្ចឹងគឺបង្កើតភាពស្មុគស្មាញឲ្យលោកកឹមសុខាស្ដាប់បានទេក្មួយស្ដាប់បានទេអពេលហ៊ុនសែនលែងអ្នកជាប់ឃុំមួយចំនួនកុំភ្លេចគោលជំហរយើងគឺត្រូវតែមានសង្គ្រោះចូលទៅវិញហើយការបោះឆ្នោតសាជាថ្មីនៅពេលដែលសំរងស៊ីនិយាយអញ្ចឹងសំរងស៊ីជួយតែខ្លួនឯងមិនរួចផងបញ្ហារបស់គាត់នឹងជួយមិនរួចផងចុះហេតុដោយម្ដេចបានជាគាត់បន្ថែមការទៀមទានៅពេលដែលគាត់ដោះស្រាយខ្លួនគាត់មិនរួចអញ្ចឹងលោកសំរងស៊ីអាចនិយាយថាខ្ញុំអត់ខ្វល់ទេហ៊ុនសែនចង់ដាក់គុកខ្ញុំប្រមាណនយោបាយក៏បានដែរអើវាអត់ខ្វល់ទេពីព្រោះសំរងស៊ីនៅក្រៅស្រុកហើយចុះអាអ្នកដេកនៅក្នុងគុកនោះអានឹងហើយដែលខ្ញុំនិយាយថាលោកសំរងស៊ីគាត់អនុវត្តនៅនយោបាយអាត្មានិយមអានឹងហើយដែលខ្ញុំតែងតែនិយាយថាលោកសំរងស៊ីគាត់អនុវត្តនៅនយោបាយអាត្មានិយមណាបងប្អូនយល់ចំណុចហ្នឹងណាណាហើយមានបងប្អូនដតៃទៀតដែលមិនមែនជាអ្នកនយោបាយគាត់ចោទខ្ញុំថាខ្ញុំបំបាយបំបាក់ខ្ញុំនិយាយអដែលបកសង្គ្រោះជាតិនៅខាងក្នុងស្រុកត្រូវលោកហ៊ុនសែនបំផ្លាញតែរាជនសម្ព័ន្ធនៅក្រៅស្រុកគឺលោកសំរងស៊ីបំផ្លាញបន្ទាប់មកទៀតគេចោទខ្ញុំថាបំបែកបំបាក់សំរងស៊ីនិងកឹមសុខាព្រោះពីរអ្នកហ្នឹងជានិមិត្តរូបតែមួយរបស់បកសង្គ្រោះជាតិខ្ញុំឆ្លើយទៅវិញថាមិនខ្មោចទេមនុស្សមានខួរក្បាលណាក៏ដោយឲ្យតែមានសតិសម្បជញ្ញៈគ្រប់គ្រាន់ឲ្យមិនអកតេគឺដឹងច្បាស់ថាសំរងស៊ីជាមួយកឹមសុខានេះមិនមែនជានិមិត្តរូបតែមួយទៀតទេពីព្រោះបើវាជានិមិត្តរូបតែមួយមិនមែនសំរងស៊ីបំផ្លាញរចនាសម្ព័ន្ធបកសង្គ្រោះជាតិចោលដោយបង្កើតចលនាទេហើយអង្គភាពគ្រប់គ្រងសំរងស៊ីជេបចោកញ្ញាកម្មនុវិជាអាយះអាយេអញ្ចឹងទេមនុស្សដូចខ្ញុំនិយាយពីដើមអញ្ចឹងបើវាស្មោះត្រង់នឹងគ្នាវាយកចិត្តទុកដាក់នឹងជីវិតរៀងខ្លួនគឺលោកសំរងស៊ីយកចិត្តទុកដាក់នឹងភាពអសន្នរបស់លោកកម្មសុខាតែនេះអត់ទេអានឹងនិមិត្តរូបគ្មានទេកុំកុហកខ្លួនឯងមនុស្សមានមនសិការៈអត់មានថាអ្នកណាគិតមិនឃើញទេមានតែមនុស្សអត់ក្បាលអត់ខួរអកតេចេះតែនិយាយអញ្ចឹងចេមសុកខ្ញុំសុកសុគន្ធនេះអត់បានបំបាយបំបាក់លោកពីរអ្នកហ្នឹងទេគឺលោកសំរងស៊ីហ្នឹងគាត់បាច់បាក់ខ្លួនឯង
គាត់អត់យកចិត្តទុកដាក់នឹងលោកកឹមសុខាអាហ្នឹងទី2ទី3មានមតិបងប្អូនខ្លះទៀតគេថាខ្ញុំនឹងកំពុងតែគ្រប់គ្រងលោកហ៊ុនសែនដែលជាមេចៅប្លន់អំណាចហើយគឺជាមនុស្សខុសច្បាប់ដែលសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាគេចោទខ្ញុំអញ្ចឹងដែរខ្ញុំកាន់ជើងហ៊ុនសែនហ៊ុនសែននឹងមេចៅប្លន់អំណាចហ៊ុនសែននឹងសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាណាណាសត្វតែគេចោទទាំងអស់ខ្ញុំសុំឆ្លើយទៅវិញបើមុខអាស្វាឯងនឹងខ្លាំងខ្លាណាស់មិនក៏នឹងវាយហ៊ុនសែនទៅមិនក៏ចាំបាច់មកចោទអញហែងអត់មានគិតគូអាអ្នកជាប់គុកទេអញគិតគូអាអ្នកជាប់គុកបាទឯងគិតគូពីរឿងចង់ឈ្នះហ៊ុនសែនដោយសារហ៊ុនសែនសម្លាប់ប្រជាធិបតេយ្យមិនក៏មិនលើកតបទៅវាយវាទៅមិនក៏មិនបើកណៈសេការតស៊ូជាតិទៅអត់មានធ្វើពងកដោអីសោះដែលតែចោទគេគេខំប្រឹងយកចិត្តទុកដាក់មនុស្សអញអត់បានជួយស្រុកខ្មែរទាំងមូលទេអានាងអើយសុខសគុណអត់មានបានជួយស្រុកខ្មែរទាំងមូលទេប៉ុន្តែយ៉ាងហោចណាស់អញជួយមនុស្សរងទុកបានខ្លះអញជួយលួងលោមចិត្តបានខ្លះអញមិនអាចទៅឲ្យហ៊ុនសែនដោះលែងបានទេប៉ុន្តែអញជួយលួងលោមចិត្តគេខ្លះមិនដេកមិនមែនដូចពួកអាឆ្កែឯងគិតទៅពីដុតដុតអត់ឈប់ហើយបើដុតទៅឯងមិនក៏មិនទៅវាយហ៊ុនសែនដល់ពេលខ្ញុំនិយាយចឹងថាខ្ញុំឆ្លើយថាខ្ញុំនឹងនិយាយអក្រក់ខ្ញុំផ្ទុញផ្ទាល់ឲ្យណាណាសម័យឥឡូវហៅឌឺខ្ញុំឌឺឲ្យបើឯងប្រកែឯងមិនទៅវាយហ៊ុនសែនបើសិនជាឯងលើកនាប់តបទៅវាយហ៊ុនសែនហើយអញខត់អានឹងបានអញក្បត់ជាតិតែអាស្វាឯងអត់ដែលហ៊ានទៅទេចេះតែមកចោតអញកណ្ដការពីមនុស្ស4 10នាក់ជាប់គុកនឹងណាវាទេម៉ាំអីហែងបានយ៉ាប់ហ្មេណាអាលុយក៏ហែងមិនគិតជួយគេចាយទេហែងជួយអាមួយនោះហើយហែងចេះតែចោតអញថាអញចូលហ៊ុនសែនអញចូលហ៊ុនសែនជីតាអីអីអញខំប្រឹងជួយការពារឲ្យមនុស្សប្រមាណអ្នកនឹងរួចខ្លួនទេណាតើរួចទៅវាចប់ហើយណាហើយបើហែងមិនសោកចិត្តទេហែងទៅវាយហ៊ុនសែនទៅបើសិនជាអញឈរពាំងមុខអានឹងអញខុសអញបន់ទៅហែងទៅវាយទៅបើហែងមិនហ៊ានទៅវាយទៅអាកំសាអញនឹងបានមកជេរគេបានមកចោតគេមិនក៏មិនទៅវាយទៅបើហែងមិនចូលចិត្តទេហែងទៅវាយទៅទេខ្ញុំមិនមែនអញ្ចឹងទេរីជីខ្ញុំមិនមែនខឹងទេប៉ុន្តែខ្ញុំចង់ផ្កើនខ្ញុំចង់ផ្កើនអាពួកអស់ហ្នឹងខ្ញុំមិនមែនខឹងទេកូនណាខ្ញុំអត់ខឹងទេប៉ុន្តែខ្ញុំធុញណាដោយមកចុយម៉ៃចូលចិត្តទៅរឿងចោតគេចោតឯងទៅពីព្រះអារឿងជួយប្រទេសជាតិអត់មានជួយទេសុខសគុណអត់បានជួយប្រទេសជាតិទាំងមូលទេតែជួយបានមនុស្ស4 10នាក់ដែរកាន់តែលួងលោមស្មារតីដែលគ្នាជាប់គុកយ៉ាងហើយនោះក៏បាន4 10នាក់ហើយជួយអាណាហើយថាហើយចូលចិត្តហ៊ុនសែនប៉ិនតិចតែហើយទៅស៊ីនំគមតិចតែហើយទៅស៊ីនំគមតិចតែហើយទៅដើរលេងតិចតែហើយទៅចូលទៅហើយតិចតែហើយទៅស្រុកម៉ែតិចតែអញមិនដែលទៅស្រុកម៉ែផងអំបលយោអញមិនដែលទៅស្រុកម៉ែផងឥឡូវបើមិនជឿទេឲ្យខ្ញុំ10000មកឲ្យឈ្នួលខ្ញុំ10000ខ្ញុំបើកប៉ាសពតខ្ញុំឲ្យមើលប៉ាសពតខ្ញុំដាច់3ដងប៉ាសពតខ្ញុំដាច់3ដងទាំងរៀនត្រីភឺមិតឯងដាច់3ដងឲ្យខ្ញុំថ្លៃឈ្នួល10000មកខ្ញុំនឹងដាក់ប្រចាំងប៉ាសពតខ្ញុំមកសន្លឹកម្ដងសន្លឹកដងឲ្យមើលតើខ្ញុំចូលស្រុកម៉ែម្ដងហើយខ្ញុំមានសាក់សៃទៀតសាក់សៃនេះពួកម៉ាក់ខ្ញុំទៀតនៅស្រុកខ្មែរតទៀតឲ្យមកធ្វើជាសាក់សៃតើក្បាលអាសុកសគុណនឹងវាទៅស្រុកខ្មែរម្ដងណាណា
ខ្ញុំអត់ដែលញ៉ៃញ៉ៃមួយស្រុកខ្មែរទេអើយកិនអៀនឯងកុំនិយាយអត់បានប្រយោជន៍ខ្ញុំមិនមែនខឹងទេខ្ញុំនិយាយថាខ្ញុំផ្កើនខ្ញុំឌឺឲ្យវិញណាយល់ទេណាខ្ញុំមិនបានតែខឹងអីទេណាខ្ញុំមិនបានតែខឹងអីទេប៉ះខ្ញុំឌឺឲ្យវិញប៉ាកែណាតាំងតែងណាគាត់ណឯងសុំលួងលោមចិត្តមនុស្សដែលជាប់គុកនឹងឲ្យគ្នាបានរួចមកក៏ខឹងចោតប្រកាន់ឯងសពគ្រប់ប៉ុន្តែពួកអាស៊ីកេអស់នឹងគ្មានអាណាហេតុអ្វីហ៊ុនសែនមួយនេះណាណាពួកអស់នឹងអត់មានអាណាទៅវាយហ៊ុនសែនមួយឯងហើយចេះតែមករោរឿងខ្ញុំខ្ញុំគ្រាន់តែលួងលោមមនុស្ស4 5នាក់សោះបើឯងមិនសោកចិត្តទេឯងទៅវាយហ៊ុនសែនទៅបើអញខាត់អានឹងអញខុសណាបើអញខាត់ឯងមិនឲ្យទៅវាយហ៊ុនសែនអានឹងបានអញខុសអញសុំសុពះឯងទៅវាយហ៊ុនសែនទៅឯងមិនក៏មិនទៅវាយឯងអត់ហ៊ានទៅវាយទេតែឯងទៅស្រុកខ្មែរអញក៏មិនសូវទៅស្រុកខ្មែរផងស្រុកខ្មែរក៏មិនបានទៅឬតែកប៉ុងចង់ងាប់នេះបងតាក់ឡើងចង់ប្រកាច់នេះហើយវាទៅជាឯងនឹងខុសទៅវិញណាអានឹងមួយទៅមួយទៀតមានអាអ្នកនៅក្នុងស្រុកខ្មែរណាអាអ្នកនៅក្នុងស្រុកខ្មែរហ្នឹងហួសស្រួលទេបើអ្នកហ្នឹងហ៊ុនសែនក៏ធ្វើបាបក៏ខ្ញុំអាណិតដែរប៉ុន្តែអាអ្នកនៅស្រុកខ្មែរនោះរស់ស្រួលដោយសារអាចបើហ៊ុនសែនគាត់អាចមកធ្លាក់ហូនោមហូអាចមកអញ្ជក់អាចនឹងទៅស្រួលដល់ពេលស្រួលទៅមកចោទថាខ្ញុំបំបែកបំបាក់គេបំបែកបំបាក់អីណាអ្នកស្នេហាជាតិឯងបើឯងអ្នកស្នេហាជាតិមិនក៏មិនវាយហ៊ុនសែនដែរមិនក៏ឯងដេកស៊ីអាចស៊ីនោមហ៊ុនសែននឹងស្រួលផឹកកាហ្វេ Amazon ឯងស្រួលរហូតប៉ុន្តែឯងចេះតែប្រកែស្នេហាជាតិហ្មងបើឯងប្រកែឯងមិនក៏នៅស៊ីអាចហ៊ុនសែននៅក្នុងស្រុកខ្មែរឯងមិនក៏មិនងើបឡើងឆក់កាត់ពងហ៊ុនសែនទៅឯងអត់ហ៊ានទេឯងដេកស្រួលឯងនៅស្រួលឯងទិញដីលក់ដីចំណេញរហូតប៉ុន្តែឯងមកចោទអញថាអញនឹងបំបែកបំបាក់អ្នកស្នេហាជាតិហើយជុះកាយៅឯងថោកស៊ីតាអាចហ៊ុនសែននឹងមិនក៏ឯងមិនដឹងខ្ញុំឆ្ងល់នេះឆ្ងល់ណាឆ្ងល់នេះឆ្ងល់ប្រាប់ហើយប្រាប់ទៀតថាបើចង់ដឹងពិតណាដាក់ខ្លួនឯងទៅជាអ្នកជាប់គុកទៅបានដឹងពិតជាប់គុកអត់ស្រួលទេបងប្អូនហើយសម័យឥឡូវជាប់គុកគ្រាន់បើជាងសម័យខ្ញុំសម័យខ្ញុំជាប់គុកសៀងវាកោក្បាលអស់ហើយវាយកប្រេងម៉ាស៊ីនមកលាបហើយវាដាក់ដែកលួសបលាហើយអង្គុយចောင်းហោងងើបអត់រួចទេតែងើបតាក់ក្បាលមួយថ្ងៃឲ្យស៊ីបាយតែមួយចានណាហើយបើសិនតាហ៊ានសៀងវាខឹងវិញវាឈូសដីដាក់ចានឲ្យស៊ីណាវាដោះបាយអញ្ចឹងវាខឹងវាដាក់ចានបាយនឹងដីវាឈូសដីដាក់ចានឲ្យខ្ញុំស៊ីណាណាដូច្នេះហើយបងប្អូនគិតមើលមើលខ្ញុំមានថាអីអ្នកណាចង់ទៅវាយហ៊ុនសែនក៏ទៅទៅខ្ញុំមិនខឹងទេបងប្អូនប៉ុន្តែខ្ញុំចង់និយាយតែអញ្ចឹងណាណាខ្ញុំអត់មានបានខឹងកាសបាអីទេបងប្អូនអត់ទេណាអត់មានបានខឹងបានសបាអីទេតែខ្ញុំនិយាយផ្ដឹងផ្ដងដាក់វិញណាកុំឯងស្នេហាជាតិតឯងហ្នឹងកាលវាយកុំនេះអាណាវាយវិញសុំវាយដល់មុខរាំងស៊ីនឹងមិនដែលអត់មកវាយផងណាហើយដល់ពេលបានស្រុកប៉ុណ្ណឹងហើយគាត់ទៅឈប់ឆ្លោះគ្នាទៅវាចាប់ហើយណាមិនបានខឹងទេក្មួយអើយប៉ះខ្ញុំឌឺតាតាមពិតខ្ញុំមិនខឹងទេណាខ្ញុំមិនខឹងខ្ញុំគាត់ឌឺថងថា
ប៉ាកែណាអាស៊ីអាចផងផឹកទឹកនោមហ៊ុនសែនហើយរស៊ីលក់ដីខ្ញុំប្រាប់ទៅមុខអាស្វាអស់ហ្នឹងនៅស្រុកខ្មែរខ្ញុំក៏ឃើញរូបវានៅក្នុង Facebook ខ្ញុំដឹងហើយជីវិតវាមានបាក់អីមកប្រៀបធៀបនឹងខ្ញុំខ្ញុំបាក់ចង់ងាប់ហើសតាំងពីសម្រាមឡើងទៅយកមកលក់ដើម្បីចិញ្ចឹមកាពះណាមួយថ្ងៃមួយថ្ងៃធ្វើការ4 10ទៅ7 10ម៉ោងខ្ញុំមិនធ្ងោផងពួកអាស្វាអស់ហ្នឹងនៅស្រុកខ្មែររស់ស្រួលរស់ស្រួលដោយសារអីដោយសារសង្គមហ៊ុនសែនមានតាំងពីនំគមមានតាំងពីដោះប្រប៉ិនតឡាប់សម្រាប់ច្បាច់ណាមានសពមានគ្រប់តាំងឆ្នាំញៀនក៏មានណាអាដីក៏ឡើងថ្លៃណាបើវាស្នេហាជាតិមិនក៏វាលក់ដីឡើងថ្លៃនឹងយកលុយដាក់កប៉ៅសុកចិត្តឲ្យដីរបូតទៅចិនវាមិនក៏មិនបញ្យលខ្មែរនៅក្នុងដីរបូតទៅយួនវាអត់ខ្វល់តែមានអាខ្លះនៅក្បែរសៀមរាបនឹងចូលលេងអង្គរតាមចិត្តថ្មអង្គរវាអត់រៀនទេណាវាអង្គុយឆ្ងល់ញ៉ាំឆ្ងល់ដល់ហើយមិនបានឯកឧត្តមសំរងស៊ីគេជេរបន្តបើឯងប្រកែកមិនកុំចាញ់ធ្វើនយោបាយទៅឯងស៊ីតែអាចឲ្យផឹកទឹកនោមហ៊ុនសែនទេឯងសុបាយរហូតហើយឯងមកមើលជេមសុកអីនេះទៅជាមនុស្សបំបាយបំបាក់ណាបំបាយបំបាក់អីវិញមនុស្សវាជាប់គុកហើយចង់ឲ្យពួកហ្នឹងចាញ់ពីគុកហើយមិនត្រឹមតែប៉ុណ្្នឹងទេចាញ់ពីគុកហើយបានជួបអ្នកចាញ់ពីគុកនឹងទៀតប្រាប់ទៀតតែក្មួយអើយឈប់ទៅផ្អាកទៅពីព្រោះអ្នកនៅពីលើគេត្រូវគ្នាទេនយោបាយហ្នឹងបានតែក្មួយឯងដេកគុកទេហើយប្រាប់ទៀតថាកុំឲ្យស៊ីជោនឹងអាកំរងផ្កាហើយនឹងចៃយន់តោណាពីព្រោះអ្នកជាប់គុកចាញ់មកគេពាក់កំរងផ្កាឲ្យហើយគេជែកយន់តោជួនកាលភ្លេចខ្លួនចង់ចូលគុកទៀតសំណាងឯណាគុកស្រុកនេះសម័យឥឡូវគុកស្រួលពីដើមគុកបបាណាបងប្អូនស៊ីបាយក៏ហមបើគុកសម័យសេះនោះបងប្អូនដឹងហ៎គេឲ្យចានមួយប៉ុណ្ណេះបងប្អូនអាហ្នឹងវាមិនមែនចានទេវាជាដែកដែកសង្កសីឬក៏ដែកឃ្លះដែកឃ្លះគឺជាដែកដែលច្រេះបងប្អូនណាហើយគេឲ្យអាចានហ្នឹងចានហ្នឹងគេឲ្យអ្នកទោសម្នាក់មួយហើយអ្នកទោសហ្នឹងយកចានហ្នឹងធ្វើបង្គីបងប្អូនស្គាល់បង្គីហ៎បងប្អូនស្គាល់បង្គីអាបង្គីកើតដីណាអ្នកទោសស្រុកខ្មែរសម័យសេះនោះគេឲ្យកាន់ចានមួយអញ្ចឹងគេឲ្យកាន់ចានមួយអញ្ចឹងដល់ពេលព្រលឹមឡើងម៉ោង6ព្រឹកឬក៏ម៉ោង5ព្រឹកគេដាស់ឲ្យពួកហ្នឹងទៅបាអាចទៅបាបលាយទៅបាទឹកស្អុយអីយកអាចារ្យដាំដួអាចារ្យដាក់បាយស៊ីហ្នឹងទៅធ្វើជាបកីដើម្បីបាអាចហ្នឹងដល់បាអាចហើយរហូតដល់ម៉ោង2ដល់10ឬមកដល់10ថ្ងៃត្រង់ប៉ូលីសដែលយាមហ្នឹងគេផ្លុំកញ្ចែជ្រែកគេដាក់ទឹកមួយធុងឬក៏ស្នាមភ្លោះមានទឹកហូររិញរិញហ្នឹងយើងអ្នកទោសហ្នឹងគេឈរកាន់កំភ្លើងតម្រង់ទៅយើងអាកំភ្លើងអាំផ្ឆែលពីដើមហ៎ណាកំភ្លើងអាំផ្ឆែលឬក៏ក្រងអមអងហ្នឹងគេកាន់កំភ្លើងអញ្ចឹងទៅយើងហ្នឹងឡើងពីការដ្ឋានធ្វើការមកក៏កាន់អាចារ្យដែកដែលយើងទៅកើបអាចកើបទឹកនោមកើបសម្រាមអីហ្នឹងណាយើងច្រលក់ទៅក្នុងទឹកអូផ្លោកគេអត់ឲ្យយើងយកដៃលាងទេតាលាងគេធាក់ឆ្មាំគុកគេតបប្រកាច់ណាដូច្នេះយើងអត់លាងទេយើងកាន់ច្រលក់ហើយលើកឡើងកាន់ដៃពីរទៅគេដោះបាយក្រហមឲ្យពីរវែកបើយើងទៅមិនទាន់ទេអាអ្នកដោះបាយហ្នឹងវាយកវែកហ្នឹងវាយក្បាលយើងទៀតដោះឲ្យបាយក្រហមពីរវែកហ្នឹងយើងប្រញាប់រត់ទៅអាធុងសាំងមួយទៀតពីដើមគេយកត្រីកញ្ចុះទាំងថ្មងត្រីកញ្ចុះបងប្អូនទាំងថ្មងគេដាក់ស្ងោក្នុងធុងសាំងអញ្ចឹងទៅគេដំ7អត់មានលៀងទឹកទេ7គេបោចមកស្មាញមកទាំងមេឃទាំងអីហ្នឹងគេយកប្រថៅដំភុងភុងអញ្ចឹងទៅគេដាក់ទៅក្នុងអាធុងសាំងហ្នឹងទៅស្ងោទឹកពុះទៅគេបង់អំបិលមកឈុចទៅគេយក
វែកហ្នឹងដួសអាត្រីកញ្ចុះស្ងោដាក់ដាក់អំពិលហ្នឹងដាក់លើបាយឲ្យយើងទៅហើយគេឲ្យយើងដើរទៅស៊ីទៅស៊ីហើយសពគ្រប់ហើយដល់ម៉ោងគេផ្លុំកញ្ចែឲ្យយើងទៅបាអាចទៀតគ្មានព្រៃផ្សាយទេអូនផាលីអាហ្នឹងគុកពីដើមសម័យឥឡូវសម័យឥឡូវគេហៅគុកសិតសិតមនុស្សសម័យពីមុនណាគុកពេណាល់គុកបាក់អញ្ចឹងអស់ហើយទៅយើងនឹងយកអាចារ្យបាយយើងនឹងទៅដួសអាចទៀតរហូតដល់ម៉ោង6ល្ងាចឬម៉ោង5កន្លះគេឲ្យយើងត្មងជួអញ្ចឹងទៅបើយើងត្រឡប់ទៅគុកធំវិញគេដាក់ទឹកមួយធុងសាំងទឹកហ្នឹងគេលាងចានលាងឆ្នាំងអ្នកគុកហ្នឹងប្រហែល3 4 600អ្នកអញ្ចឹងទឹកហ្នឹងឡើងខ្មៅយើងក៏យកអាបកីដែកយើងហ្នឹងអាចានបាយយើងហ្នឹងទៅជ្រលក់ផ្លោកលើកឡើងទៅដួសបាយស៊ីទៀតទៅបើជាប់3ឆ្នាំជាប់10ឆ្នាំជាប់5ឆ្នាំគឺមួយថ្ងៃមួយថ្ងៃស៊ីតបាយគុកអាហ្នឹងហើយគេហៅស៊ីបាយក្ហមសពថ្ងៃនេះណាបើមានគុករបៀបអញ្ចឹងណាមិនសូវមានអ្នកចង់ជាប់គុកទេខ្ញុំមិនមែននិយាយនេះទេណាខ្ញុំដឹងជីវិតអ្នកជាប់គុកពុះពីដើមខ្ញុំកូនសិស្សពួកម៉ាក់ខ្ញុំទៅរៀនជាមួយគ្នាសិតតាឪវាសិតឆ្មាំគុកបាត់ដបងណាបងប្អូនឥឡូវនេះគេវាយធ្វើផ្ទះល្វែងអស់ហើយណាអញ្ចឹងអារឿងជាប់គុកពីដើមហើយសំណាងបើសិនជាជាប់គុកដូចពីដើមគ្មានអាឆ្កែណាចង់ជាប់គុកទេសពថ្ងៃនេះចេញមកអីជាក់យ៉ាងតោអីធ្វើរេសីបាច់យេសំបីតែក្មួយកំសក់ហ្នឹងណាបើសិនជាគាត់ជាប់គុករបៀបសម័យសេនុវិញតាមួយឆ្នាំនេះគាត់ចេញមកវិញកំសក់ត្រង់កតុយប៉ុន្តែជាប់គុកឥឡូវវាអត់សូវពិបាកបានជានៅមានការតវ៉ាគ្នានោះពីដើមជាប់គុកណាអត់មានសុវលទេខ្ញុំប្រាប់ស៊ីបាយក្ហមណាតែខ្ញុំនិយាយទៅមានអ្នកខ្លះចោទខ្ញុំថាខ្ញុំបំផិតបំភ័យថាខ្ញុំនឹងមើលងាយអីចឹងអត់ទេខ្ញុំចង់ប្រាប់ថាឥឡូវនេះវាខុសគ្នាពេលដើមជាប់គុកស៊ីបាយក្ហមណាហើយអត់មានដេកទេសប្ងៃយើងទៅសួរអ្នកជាប់គុកសប្ងៃអ្នកជាប់គុកនយោបាយអត់មានធ្វើការអីគេអត់មានឲ្យធ្វើការអីទេណាពីដើមបងប្អូនដឹងអ្នកជាប់គុកទេអាចជាប់គុក3ឆ្នាំនឹងគេឲ្យធ្វើអីហ៎គេឲ្យក្រោកម៉ោង3កន្លះគេដាក់ច្វាក់ដៃឬក៏ដាក់ច្វាក់ជើងគេដឹកឡានសេអឹមសេមកដាក់តាមថ្នល់ទីក្រុងភ្នំពេញក្រុងបាត់ដំបងម៉ោង3កន្លះម៉ោង4គេចាប់ផ្ដើមឲ្យអំបោសធាងថ្នោតអំបោសតនុងអំបោសតនុងថ្នោតគេឲ្យបោសថ្នល់គេឲ្យបោសថ្នល់កើតសម្រាមអីសពគ្រប់ម៉ោង5គេត្មងជួឲ្យឡើងឡានគេដឹកទៅគុកវិញអូខេអ្នកគុកពីដើមគេឲ្យស៊ីបាយវ៉ាន់ដេតអានឹងវាវីតាមីនហើយប៉ុន្តែស៊ីទៅវាមានឆ្ងាញ់ទេណាមនុស្សយើងធ្លាប់អង្គកិនណាណាហ្នឹងអញ្ចឹងហើយស្ងោតត្រីកញ្ចុះទេត្រីកញ្ចុះហ្នឹងដាក់អំពិលទៅខ្ញុំទៅឈរមើលគេឲ្យអ្នកគុកស៊ីតែប៉ុណ្ណឹងអានឹងជំនាន់ខ្ញុំកើតតនអាចជំនាន់មុនខ្ញុំកើតតនហ្នឹងណាឲ្យតែជាប់គុកចាប់ពី3ឆ្នាំឡើងលើគេវាយត្រាណាបងប្អូនដឹងគេវាយត្រាយ៉ាងម៉េចទេត្រាហ្នឹងជាដែកគេដុតក្នុងភ្លើងណាគេចាប់យើងដោះអាវភ្លាមគេចាប់កពាត់ដៃទៅមុខគេវាយត្រាចំអាបោះដៃផុតនេះដាក់ទៅឈីវដូច្នេះហើយ
កាលណាអ្នកណាធ្លាប់ជាប់គុកអញ្ចឹងដល់ពេលចាញ់ពីគុកទៅវិញទៅធ្វើការស្រ័យចម្ការគេឃើញត្រាហ្នឹងគេដឹងថាអាមនុស្សហ្នឹងជាប់គុកបងប្អូនដែរឮសូរគេហៅជាប់គុកវាយត្រាណាវាយត្រាដែកគេវាយត្រាដោយគោអញ្ចឹងខ្ញុំប្រាប់ទៅណាអញ្ចឹងហើយសពថ្ងៃជាប់គុកវាវេទនាដែរខ្ញុំក៏មិនចង់ឲ្យណាជាប់គុកទេអបចៅក្មួយអីអានឹងរឿងផ្សេងប៉ុន្តែនយោបាយមិនចង់ឲ្យជាប់គុកទេណាសកម្មជនអីមិនចង់ឲ្យជាប់គុកទេហើយមុខអាស្មែងណាយកចិត្តទុកដាក់នឹងជាប់គុកហ៎អញ្ចឹងបានក្រោយមកអ៊ុំសំអានអីចាញ់ពីគុកមកលឺសូមកស្រុកវិញអញ្ចឹងបើខ្ញុំជួបខ្ញុំប្រាប់បងប្អូនឯងកុំសើចពេកខ្ញុំប្រាប់បងប្អូនឯងទៅអ្នកដែលគេនៅក្រៅនេះគេថាគេតស៊ូដើម្បីបងប្អូនឯងរួចពីគុកអីគេរំលំធូននេះសក់កវ៉ាអូនណាផ្កាលហុងគេប្រមូលសំសបុតគេសប្បាយចិត្តគេផឹកស្រាគេតន្យគេស៊ីមហូបជប៉ុនបងឯងដេកគុកឯងកុំចាញ់មកវិញកុំកុំភ្លេចសំបុកចាស់ទៅទៅសំបុកចាស់វិញសំបុកចាស់គឺបាក់សងគ្រោះជាតិដែលស្មោះស្ម័គ្រនឹងបងឯងមិនមែនចលនាទេបងឯងចូលចលនានឹងហ៊ុនសែនខឹងឆេវថ្ងៃក្រោយប្រហែសទៅវិញជាប់ទៀតណាហើយកុំឲ្យថាបួស2ថ្ងៃអីបនជួយអីនោះអត់មានទេជាមួយហ៊ុនសែនអត់បានទេរហូតដល់ដរាបណាគាត់នៅកាន់ណាយគាត់នៅចាប់ដាក់គុកបានខ្ញុំមិនមែនបំបាក់ស្មារតីខ្ញុំនិយាយការពិតណាអានឹងអញ្ចឹងខ្ញុំចង់និយាយអញ្ចឹងអញ្ចឹងត្រឡប់ទៅវិញណាបើលោកកំសុខាគាត់កំពុងជាប់គុករឿងអីដែលលោកហ៊ុនសំរាំងស៊ីនេះចេះតែនិយាយទៀមទាអីច្រើនម្ល៉េះឥឡូវហ្នឹងអូស្ត្រាលីមួយដែលថតកុនជាប់គុក6ឆ្នាំហ្នឹងគេដោះលែងអានឹងចំណុចវិជ្ជមានណាខ្ញុំប្រាប់ណាពីព្រោះឥឡូវដូចប្អូនឡុងនៅហ្នឹងដែរឥឡូវប្អូនឡុងចង់ចេះចង់ចោះទ្រឹស្ដីច្រើនប្អូនឡុងឯងទៅសាកជាប់គុកលុយមើលមើលបើសំរាំងស៊ីខ្វល់ពីប្អូនឡុងឯងប្អូនឡុងឯងស្អីគាត់អាចដំសំរាំងស៊ីល្អស្អីក៏ល្អស្អីក៏ល្អមិនចេះខុសទេនៅក្នុង Democratic Society យើងត្រូវមើលឃើញភ្នែកយើងកុំខ្វាក់ពេកមើលឃើញឲ្យថាឲ្យខ្លះទៅដើម្បីឲ្យកែទៅអណ្ណាដែលមានមនុស្សចាញ់ពីតពាំងផ្លុងមកដល់ម្ពិញហើយនៅបង្កើតបញ្ហាទៀតហើយចិត្តថាអត់មានបញ្ហាទេទៀមទាទៀមទាខ្មោចកាច់អីបើសិនណាជាសំរាំងស៊ីគាត់ចង់ទៀមទាគាត់ធ្វើសបុតទៀមទាហ៊ុនសែនហ៊ុនសែនអើយលុបពាក្យបណ្ដឹងអញទៅហ៊ុនសែនអើយមិនក៏មិនព្រមស្រែកទៅមិនក៏ទៅតាក់ទងរឿងកម្មសុខាទុកឲ្យគាត់បានសោកផងបានទេចេះតែរូចចេះតែដុតហើយថាងជួយឥឡូវខ្ញុំសួរដូចឆាប់តាំងពីខែកញ្ញាឆ្នាំ2017មកទល់សប្ដាហ៍សំរងស៊ីមានបានធ្វើអីជួយកំសុខាទេអត់ណាខ្ញុំសប្ដាហ៍ខ្ញុំបានឲ្យលោកកំសុខានឹងគាត់ចេញឲ្យផុតមកហើយគាត់សម្រាអីត្រឹមត្រូវហើយខ្ញុំចង់ឲ្យលោកកំសុខានិយាយការពិតថាតើក្នុងមនោសញ្ចេតនាលោកកំសុខានឹងយល់ឃើញថាលោកសំរងស៊ីជួយគាត់បានអីខ្លះខ្ញុំចង់ឲ្យលោកកឹមសុខាគាត់និយាយខ្លួនឯងកុំឲ្យខ្ញុំនិយាយណាដូចម្សិលមិញគ្រួសារគាត់អន់ចិត្តណាសូម្បីតែកូនស្រីគាត់ហ្នឹងក៏អន់ចិត្តមិនស្ទើរដែរតែគ្នានិយាយមិនរួចនិយាយទៅគេជេរគ្រួសារលោកកឹមសុខាអន់ចិត្តណាអំពើរបស់លោករាំងស៊ីចាញ់សេចក្តីប្រកាសអីណាបារម្ភពីសុវត្ថិភាពអីណាអត់មានជួយអីទេទុកឲ្យគេនៅស្ងៀមគេនៅគ
គេបានមកមកកលក្ខហើយគេបានមកកលក្ខហើយគេត្រូវរក្សាសភាពរលូនដើម្បីទៅរួមមកកលក្ខទៀតដូច្នេះហើយខ្ញុំចង់និយាយប៉ុន្តែខ្ញុំនិយាយចេះទៅស្រួលស្ដាប់ជាងកុំឲ្យថាខ្ញុំនិយាយប្រេះផ្ដាសតាមការសន្និដ្ឋានរបស់ខ្ញុំទាំងភរិយាលោកកឹមសុខានិងកូនស្រីលោកកឹមសុខាអត់សប្បាយចិត្តនឹងអំពើរបស់រាងស៊ីធ្វើទេខ្ញុំនិយាយចេះចោះកុំឲ្យខ្ញុំនិយាយដាក់បន្ទុកទៅគាត់នេះគឺជាការគិតរបស់ខ្ញុំទៅចោះអូខេខ្ញុំសុខចិត្តនិយាយអញ្ចឹងចោះប្រើពាក្យអញ្ចឹងចោះថាភរិយារបស់គាត់ហើយនឹងកូនស្រីរបស់គាត់អត់ខ្ញុំស្គិតទេណាមិនមែនគេទេខ្ញុំឯងគិតថា they are not happyTo see Mr. Sam Rangsi issue such a complexity, such a demand, such a panic, because there is no panic yet. ខ្ញុំនិយាយចឹងទៅចុះនៅតែខ្ញុំនឹងគេជេរថាខ្ញុំនឹងទៅហៅរឿងលោករាំងស៊ីប៉ិនត្រង់លោករាំងស៊ីបង្កើតបញ្ហាឲ្យគេមិនក៏គាត់មិនគិតបានជាមានប្អូនមួយឈ្មោះសុផាន់នៅស្រុកខ្មែរគាត់ថាខ្ញុំហ្នឹងដោយសេចក្តីមានះលោភលន់ខ្ញុំសុកចិត្តបំបែកបំបាក់គេបានខ្ញុំសួរថាលោកឯងទៅជាប់គុកសាក់មើលមកហើយគាត់ថាខ្ញុំនិយាយផ្កើនមែនផ្កើនទេពេលអង់គ្លេសគេនិយាយអញ្ចឹងគេថា to understand me you have to be in my shoes ដើម្បីយល់ពីខ្ញុំមកចូលអ្នកពាក់ស្បែកជើងខ្ញុំបើលោកសុផាន់នឹងយល់ឃើញថាគាត់គិតត្រូវជាងខ្ញុំទៅជាប់គុកសាក់មើលទេសុបាយចិត្តទេសុបាយចិត្តទេអត់មានណាហ៊ានជាប់គុកទេណាអត់មានទេសនតារាអត់មានទៅជាប់គុកទេចេះនិយាយបានហើយប្អូនឡុងចេះនិយាយបានហើយលោកប្រធានត្រូវទាំងអស់ណាឈុំសេរីសង្គមចេះនិយាយបានហើយលោកប្រធានត្រូវទាំងអស់ជេមសុកខុសទាំងអស់ទៅជាប់គុកសាមើលជាប់គុកសាមើលគេជាប់គុកគេបាក់អញ្ចឹងខ្ញុំសុំទោសណាបងប្អូនខ្ញុំសុំទោសខ្ញុំកាន់ជើងអ្នកជាប់គុកបន្តិចហើយឲ្យតែលោកកឹមសុខាគាត់រួចជាប់សោះគ្រប់ទៅខ្ញុំក៏មិនខ្វល់ទៅលោករាំងស៊ីចង់ទៅធ្វើអីទៅដែរលោកសាំងសំរាំងស៊ីចង់ទៅហូបបាយជាមួយហ៊ុនសែនក៏ខ្ញុំមិនខ្វល់លោកសំរាំងស៊ីចង់ទៅសុំទោសក៏មិនខ្វល់លោកសំរាំងស៊ីចង់ទៅធ្វើជា CPP ក៏ខ្ញុំមិនខ្វល់ខ្ញុំអត់ខ្វល់ទេនយោបាយខ្ញុំស្គាល់កាយហើយខ្ញុំអត់ខ្វល់ទេតែឥឡូវនេះខ្ញុំកំពុងតែខ្វល់គឺរឿងមនុស្សជាប់គុកមិនទាន់ចេញណាហើយនៅក្នុង talk show ខ្ញុំណាបើខ្ញុំមិននិយាយនយោបាយក៏ខ្ញុំជឿថាបងប្អូនស្វាគមន៍មកស្ដាប់ខ្ញុំដែរខ្ញុំនិយាយប្រវត្តិសាស្ត្រទៅវាប្រុសជាងខ្ញុំដឹងរឿងច្រើនចង់ងក់ក្នុងសង្គមខ្មែរខ្ញុំនិយាយទៅបានចែកចំណេះដឹងទូទៅហើយបងប្អូនសប្បាយចិត្តទៀតអញ្ចឹងអាការតស៊ូនយោបាយនឹងមិនមែនជាចំណងរបស់ខ្ញុំទេមិនមែនជាចំណងរបស់ខ្ញុំទេណាពីពួកបងប្អូនដឹងទេពេលដែលខ្ញុំជ្រុលជ្រុលជ្រុះមាត់កទៅជេរពូលខ្ញុំដេកអត់លក់ទេខ្ញុំស្ដាយប៉ុន្តែខ្ញុំវាមិនមែនជាព្រះខ្ញុំចេះខឹងដែរណ៎មកជេរខ្ញុំហ៎ដល់អញ្ចឹងខ្ញុំខឹងដែរទៅ
ប៉ុន្តែខ្ញុំសូមប្រាប់ថាខ្ញុំអាយុប៉ុណ្ណេះណាខ្ញុំអត់សប្បាយចិត្តក្នុងការឈ្លោះគ្នាទេបាទខ្ញុំអត់សប្បាយចិត្តទេបើសិនវាចប់សាច់រឿងហ្នឹងទៅធ្វើម៉េចធ្វើទៅណាធ្វើម៉េចធ្វើទៅអ្នកណាចង់ចូលនេះមិនចូលទៅអានឹងចឹងខ្ញុំអត់មានទៅខ្វល់រឿងហ្នឹងទេដូច្នេះហើយរឿងឆ្លោះគ្នានយោបាយនយោបាយខ្ញុំស្គាល់កាយដែរហើយឲ្យខ្ញុំទៅឆ្លោះគ្នាបានការអីខ្ញុំប្រើពាក្យប៉ុណ្ណឹងបងប្អូនតើយល់ខ្ញុំស្គាល់កាយអ្នកនយោបាយខ្ញុំស្គាល់កាយអ្នកនយោបាយដូច្នេះគ្មានរឿងអីដែលខ្ញុំត្រូវទៅឆ្លោះទេអត់ទេអត់មានទេបងប្អូនអត់មានសោះហើយណាដូច្នេះហើយសប្ដងនៅតែមួយទេឥឡូវនិយាយចេះវិញក៏ប្រសាបានខ្ញុំសូមអង្វរលោករាំងស៊ីឲ្យបិទប្រអប់ទៅខ្ញុំសូមអង្វរលោកសំរាំងស៊ីឲ្យបិទប្រអប់មួយរយៈសិនទៅនិយាយរឿងអីផ្សេងឥឡូវចង់តតាំងច្បាំងរាំងជុលជាមួយហ៊ុនសែននិយាយរឿងខ្លួនឯងសំរាំងស៊ីហើយហ៊ុនសែននឹងនិយាយតាមចិត្តកុំឲ្យមានឈ្មោះកំសខានៅក្នុងហ្នឹងអូខេហើយបន្ទាប់មកទៀតសំរាំងស៊ីនេះពុតត្បុតអក្រក់ណាស់គាត់ក្រែងជាមេចលនាស្រាប់តែដល់ពេលគាត់ធ្វើសបត់គាត់សញ្ញេថាម៉េចបងប្អូនបងប្អូនឃើញគាត់ចុះហត្ថលេខាសបត់គាត់ហ៎គាត់ថាគាត់ជាអតីតគាត់ជាសហស្ថាបនិកហើយនឹងជាអតីតប្រធានសង្គ្រោះជាតិខ្លួនឯងធ្វើមេចលនាណាឥឡូវហ្នឹងអាបនសំផឹងចលនាហ្នឹងរុះចោលហើយមកជ្រក់ក្រោមអារបស់ដែលខ្លួនបំផ្លាញវិញគួរឲ្យខ្មាស់អៀនណាបងប្អូនតើមើលគួរឲ្យខ្មាស់អៀនណាប៉ុន្តែឥឡូវហ្នឹងខ្មាស់អៀនអ្ហ្មីក៏ខ្ញុំមិនប៉ះពាល់ដែរសុំកុំឲ្យតាបង្កើតភាពស្មុគស្មាញឲ្យគេអ្នកជាប់ឃុំទៅបានហើយណាសុំកុំឲ្យបង្កើតភាពស្មុគស្មាញណាណាពីព្រោះអីបានជាខ្ញុំនឹកឃើញតែការឆ្លោះប្រកែកជាមួយពួករាំងស៊ីអត់ប្រយោជន៍បងប្អូនដឹងទេខ្ញុំនិយាយហើយនិយាយទៀតខ្ញុំស្គាល់កាយៅរាំងស៊ីកាយៅគាត់ណាកិច្ចហ៊ុនសែនអត់រួចទេជឿមិនជឿបងប្អូនជឿមិនជឿរាំងស៊ីកាយៅគាត់គូទាយខ្ញុំមិនចង់ធ្វើគូទាយប៉ុន្តែឥឡូវធ្វើគូទាយសាកមើលកាយៅគាត់កិច្ចហ៊ុនសែនអត់រួចទេហើយកាយៅគាត់កាយៅទូឯកប្រឆាំងអត់មានកាយៅនាយករដ្ឋមន្ត្រីទេវាយសំរាំងស៊ីមិនសូវមានទេតិចណាស់ដែលអាចមានទៅជានាយករដ្ឋមន្ត្រីឯអត់ទេកាយៅគាត់នឹងបានតែមកទូឯកប្រឆាំងហើយកាយៅគាត់គេចពីហ៊ុនសែនអត់រួចទេអានេះខ្ញុំស្គាល់កាយៅដែរហើយខាងពួកសំរាំងស៊ីកាយៅពួកសំរាំងស៊ីទាំងអ្នកគ្រប់គ្រងអីអត់ឈ្នះហ៊ុនសែនទេខ្ញុំមិនប្រងាប់ទេបងប្អូនជឿមិនជឿណាអានេះជាការសន្ធានរបស់ខ្ញុំអានដល់ឡាយហើយអត់ឈ្នះហ៊ុនសែនទេណាហើយបងប្អូនចំណាំមុខទុកទៅបន្តិចទៀតទៅស៊ីនំគមអស់បើប្រុសនាំគ្នាទៅស៊ីនំគមស្រុកខ្មែរទៀតរឿងមិនចូលចិត្តហ៊ុនសែនដឹងថាមិនចូលចិត្តដែរប៉ុន្តែរឿងទៅស៊ីនំគមគឺដឹងថាទៅស៊ីអត់មានទៅណារួចទេនៅតែដដែលហ្នឹង
ដូច្នេះហើយខ្ញុំមិនចាំបាច់ឆ្លោះខ្ញុំមិនចាំបាច់ឆ្លោះនំល្អកកទេព្រោះខ្ញុំដឹងកាយថាទៅណាក៏មិនរួចដែរនៅតែដែលនឹងអញ្ចឹងហើយបានខ្ញុំអត់សូវចាប់អារម្មណ៍បានហើយរឿងអ្នកស្នេហាជាតិដតៃអីមកជេរខ្ញុំអីខ្ញុំចេះបបួលទៅវាយហ៊ុនសែនដែរហ៊ុនសែនគាត់ចាំទទួលដែរណាអានណារិនខ្ចៅថាពូអើយបើខ្លាចជាប់គុកគេរត់ចោលស្រុកយូរណាស់ហើយសួរសំរាំងស៊ីទៅដែរអាពូក៏មិន perfect ដែរអានេះវាធម្មតាណាអូបេរីសួរថាចុះអ្នកណាអាចធ្វើនយោបាយរដ្ឋត្រីបានហ៊ុនសែនធ្វើតងប់បើហ៊ុនសែនមិនចុះនឹងគ្មានទេមាននរណាទៅយកអំណាចពីគាត់បានទេព្រោះទី1អាមេរិកាំងវាអត់ព្រមយកបេសែងកងដឺអាមេរិកាំងវាអត់ព្រមយកបេ52ទៅបាញ់ហ៊ុនសែនទេពីព្រោះនៅស្រុកខ្មែរមានតែរ៉ែបន្តិចបន្តួចអត់មានប្រេងកាតវាអត់គប់ថ្លៃហ៊ុនថ្លៃអាមេរិកាំងដឹកតែហ៊ានទៅយល់ទេចំណែកប្រទេសថៃឡង់គេសកចិត្តធ្វើនយោបាយសហវិជ្ជមានជាមួយវៀតណាមដូច្នេះគេមិនទៅចំណាយពេលទេហើយខ្មែរដែលនៅក្រៅប្រទេសហ្នឹងណាស្មារតីបានតែមាត់ទេជាហ៊ុនសែនមួយទេគេស្អប់ហ៊ុនសែនមែនប៉ុន្តែខ្មែរប្រហែលគេនៅស្រឡាញ់នំគមច្រើនជាងព្រោះទៅហើយណាក៏មិនបានថោកដោយស្រុកខ្មែរកន្លែងដែលបោកស្រួលគឺបោកស្រុកខ្មែរអញ្ចឹងហើយបានជាពេលការយកស្រីពីស្រុកខ្មែរមកអីស្រីស្រុកខ្មែរបោកអស់សក់ក្បាលអីខ្ញុំមិនដែលអាណិតទេពេលពងកាលយើងទៅបោកគេយើងមិនអាណិតគេដល់ពេលគេរៀនស្នៀតបានគេមកបោកយើងអាហ្នឹងគេហៅអីគេហៅអីអូនអើយកុំគេហៅបងអូនអើយកុំសើចបងពៀវាឆ្លងម្ដងម្នាក់ណាឯងត្រូវការនំគមគេដល់ពេលទៅបោកគេជួនកាឯងមានប្រពន្ធហើយជួនកាឯងស៊ីលុយស្ដាច់នៅស្រុកក្រៅនេះទៅប្រាប់គេសិតតែ50ដុល្លារមួយម៉ោងណាដល់ពេលយូរយូរទៅគេដឹងកាយៅដល់ពេលគេបានមកធ្វើប្រពន្ធឯងគេបោកឯងវិញម្ដងណាគេបោកឯងវិញម្ដងគេក៏មកការជាមួយឯងទៅការហើយទៅគេថាំងបងជួយធានាប្អូនបងប្រុសខ្ញុំផងអូខំប្រឹងរក sponsor សុកលុយសុកកធានាបានតាមពិត boyfriend គេសោះដល់ពេលគេយកសង្សារប្រុសគេមកគេប្រាប់ថាអកចាស់អញខ្ពើម៉ៃណាក្តោតុនដោយសត្វឆ្លើងអត់តន់ជក់ឈាមបានអញ្ចឹងអញខ្ជិលអញលែងក្បាលហើយចោលហើយឥឡូវនេះអញកើតកូនមួយជាមួយហើយហើយទៅចែកទ្រព្យសម្បត្តិអញខ្លះអញយកហើយយកទាំងហាងដូណាត់ហើយទៀតព្រោះអាកចាស់ហើយអត់មានលក់ដូណាត់ទៅអីទេណាមួយថ្ងៃគិតទៅព្រោះឆ្នាំសម្រាប់ថាឲ្យទៀតដល់ឲ្យគេធាក់ក្បាលចាញ់ទៅហើយយើងថាស្រីសុខខ្មែរគេបោកមិនចុះកាលយើងបោកគេមិនក៏យើងមិនគិតផងណាយើងបោកគេមិនយើងមិនគិតផងអាហ្នឹងអញ្ចឹងអាហ្នឹងម្ដងម្នាក់ណាឲ្យខ្ញុំអាណិតមិនណាឥឡូវហ្នឹងសហរដ្ឋអាមេរិកគេប្រាប់ឲ្យតែ50ឆ្នាំឲ្យតែអាយុ50យើងធានាមនុស្សមកគេត្រូវឆែកឆេរច្រើនជាងមុនពីដើមចេះតែឲ្យយកណាអាហ្នឹងអញ្ចឹងហើយគ្មានបានទៅបោកក្បាលយួនឯណាមកទេបោកតែខ្មែរគ្នាឯងហើយដល់ឥឡូវអ្នកនៅស្រុកខ្មែរគេឆ្លាតដែរគេមកដល់គេបោកក្បាលមកដល់
គេចេះតែចំហជើងឲ្យធ្វើទៅគេប្រាប់ដល់បងអើយធានាម៉ែខ្ញុំមកផងធានាម៉ែមកបងអើយធានាបងខ្ញុំមកផងធានាបងមកដល់ពេលគេធានាគ្នាគេបានគ្រប់សពទាំងអស់គេធាក់ក្បាលឯងចាញ់ទៅឯងនេះគូណាដែលវានឹងសត្វមកមកវាខំបងខំបងយកវាមកធានាម៉ែឲ្យវាមកឥឡូវនឹងអត់វារស់ស៊ីក៏ដៃក៏ជើងវាលែងក្បាលខ្ញុំចោលអានឹងធ្វើម៉េចមកយើងចង់ស៊ីនំកងខ្ចីអានំកងមានសាច់ទីដងច្រើនណាយើងធ្វើម៉េចអានឹងអានឹងគឺជាការដោះដូរតំណែងគេគេឆ្លាតគេអូក្បាលយើងគេប្រើអស់តើប៉ិនបាត់ដៃណាបើកបាត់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 ប៉ិនបាត់ដៃគេប្រើតើប៉ិនបាត់ដៃគេយកយើងអស់លីងមានសល់ហើយយើងថាគេអក្រក់ហ្មងខ្ញុំចាត់ទុកថាអ្នកដែលគេធ្វើអញ្ចឹងគេឆ្លាតដែរពីព្រោះរឿងអីដែលគេមានប៉ិនបាត់ដៃរឿងអីគេមានប៉ិនបាត់ដៃហើយយើងនេះក៏ក្រិចអាចាស់ក៏ចាស់អាមុខអន់ក៏មុខអន់ទៅដល់ទៅឆ្លាតឆ្លាតណាហើយអសូរទៅឲ្យគេស្រួលបានឲ្យគេស្រួលផងដោយសត្វឆ្លើងអត់មានឈាមអញ្ចឹងណាឲ្យគេថាម៉េចអាហ្នឹងអញ្ចឹងខ្ញុំស្គាល់គេយ៉ាវអស់ហើយណាស្គាល់គេយ៉ាវអស់ហើយកុំសើចទេអានឹងកម្មម្ដងម្នាក់តាកម្មម្ដងម្នាក់តាដូចក្មួយក្មួយខ្លះនៅស្រុកខ្មែរអត់រៀនអត់សូត្រទេមកជេរខ្ញុំខ្ញុំថាកូនឯងក៏មានជេរទៀតជេរទៀតអាឈាមទៅរក់បាយចង់ធ្វើខ្ញុំគេទៅទៅមានអើអញអញខំប្រឹងវោហើយហើយស្ដាប់ហើយអញខំប្រឹងរៀនហើយបងហើយចង់ឈាមទៅរក់ហើយថ្ងៃណាមួយគេយកហើយទៅកប៉ាល់នេសាទអត់មានការធ្វើព្រោះរៀនអត់មានសញ្ញាបត្រទៅធ្វើការនៅកប៉ាល់នេសាទធ្វើការនៅនាវានេសាទគេឲ្យផឹកយ៉ាបាណាទៅតេងពួរកប៉ាល់ fishing trawler ណាដល់ពេលអស់កម្លាំងកឹកយ៉ាបាខ្លាំងគេធាក់ទម្លាក់ពីសមុទ្រទៅងាប់ទៅចោលមកយកអើទៅអានឹងបាបកម្មទៅឯងសាងឲ្យញ៉ៅឯងរៀនឯងព្រមរៀនបបួលកូនអើយខំប្រឹងរៀនដល់កូនអើយខំប្រឹងស្ដាប់ទៅខំប្រឹងអត់ព្រមទេជេអាចាស់អាទៅពេកអាឈួតអាជេច្រើនពេកលោកឯងចោលបានកណ្ដឹងថាតើប្លុកឯងចោលឯងឯងក្រោយឯងទៅខ្ញុំគេអានេះអានឹងបានប្រកម្មថាអញមានតែបានធ្វើឯងបាទអញខំបងពង្រៀនខំបងបញ្យលចង់ងប់មិនព្រមស្ដាប់ហើយប្រកែកពេលឯងទៅទៅពីព្រោះសក់ខ្មែរដឹងទេតែយ៉ាងយើងអត់មានចំណេះដឹងយើងរស់ស៊ីមិនបានយើងកម្មកកម្មកប្រហែលគេឲ្យទៅ fishing trawler ពោះជាប៉ៗស្អីស្អីចាប់ធ្វើសំផឹងប៉ៗគេឲ្យទៅធ្វើកម្មកនៅក្នុងនាវានេសាទហើយតើចូលនាវានេសាទអាទឹកផឹកហ្នឹងគេលេយ៉ាបាផឹកយ៉ាបាទៅយើងធ្វើការយកថ្ងៃទៅកាលណាយើងទន់កម្លាំងគេធាក់ទម្លាក់សមុទ្រអត់មានដីកប់ទេណាបងប្អូនហើយជីវិតអស់ហ្នឹងខ្ញុំសិក្សាអស់ហើយខ្ញុំសិក្សាអស់ហើយជីវិតអស់ហ្នឹងខ្ញុំសិក្សាហើយខ្ញុំសិក្សាតាំងពីជីវិតបេសាចាជីវិតពលកជីវិតក្មេងកំព្រាខ្ញុំសិក្សាអស់ខ្ញុំអត់ចង់ឲ្យខ្មែរមានបញ្ហាទេប៉ុន្តែបើយើងហាមមិនស្ដាប់បើយើងបដៅមិនបានហើយយើងធ្វើម៉េចអានឹងបាបកម្មសពខ្មែរកាលណាអត់ចំណេះយើងទៅជាខ្ញុំគេហើយអញ្ចឹងកូនក្មួយកុំជឿណាទាំងអស់កូនក្មួយត្រូវខំរៀនកូនក្មួយខំរកកូនក្មួយខំសំកុំប្រញាប់មានប្តីស្រីកុំប្រញាប់មានប្រពន្ធឆាប់ពេកខំប្រឹងរៀនឲ្យចប់សិនពីព្រោះកាលណាមានប្រពន្ធហើយឈុតឆាច់មានកូនណាព្រោះអាឡ័យតែឈុតឆាច់នោះមានបានរៀនអីឈុតឆាច់បែកញើស2 3ខែពោះមកមានកូនហើយកូនក្មួយខ្លះអត់មានលុយការសុកចិត្តទៅមីក្រូក្រេឌីតទៅខ្ចីលុយគេយកមកការទៀតត្រូវរៀនឲ្យចប់សិនរកការងារធ្វើសិន
ឲ្យមានលុយសំសិនចាំការគ្នាអាឈុតឆាច់ហ្នឹងបើវាចង់ណាស់វាយដៃចោលទៅព្រានាងហថាទេវីដាក់ទៅគ្រប់ក្លាប់គ្រប់ក្លាប់ចាប់ចេញទឹកកានចោលទៅបើម្បាក់ពេកយ៉ាងច្រើនហឹងទៅជា3មនុស្សទេប៉ុន្តែបើសិនជាប្រញាប់ទៅឈុតឆាច់ពេកហើយរៀនអត់ចប់អាហ្នឹងចាំខ្លួនអត់បានយើងវេទនាហើយហើយតែឈុតឆាច់តែ3ខែមានកូនណាណាដល់មានកូនមកឈុតឆាច់ទៀតហើយនៅឈុតឆាច់កូនទៀតហើយឈុតឆាច់កូនទៀតកូនចុងឆ្នាំដើមឆ្នាំកូនមកកទេលណាហើយដល់ពេលអត់ត្រូវគ្នាដើរចោលនេះអស់លីងអនាគតយើងអាលីងអស់មានសល់ណាហើយបើមិនជឿទេហ្នឹងក៏មិនដឹងធ្វើម៉េចណាអញ្ចឹងស្គាល់អស់ហើយកញ្ចៅនោះស្គាល់អស់ហើយអាយុប៉ុណ្ណេះហ្នឹងស្គាល់អស់ហើយស្គាល់អស់ហើយណាស្គាល់អស់ហើយបងប្អូនហើយខំរៀនខំរកខំខំសន្សំដល់ពេលបានមកហើយខំវិនិយោគអញ្ចឹងសរុបសេចក្តីពីដើមដំបូងខ្ញុំនិយាយអំពីចំណងមេត្រីភាពនិងភាពអសន្នរបស់មនុស្សសំខាន់គឺជីវិតទី2ខ្ញុំនិយាយពីសភាពការលោកកម្មសុខាខ្ញុំសុំអង្វរឲ្យលោកសំរងស៊ីចង់ធ្វើអីជាមួយលោកហ៊ុនសែនធ្វើទៅប៉ុន្តែកុំមករំខានគេណាទី3ខ្ញុំនិយាយអំពីចរិតរបស់ខ្មែរយើងណាអានឹងជាបាបកម្មរបស់យើងទេបើយើងកសាងអត់យើងចេះតែយកសេរីភាពយើងមកជេរមកពុលគេហើយយើងអត់គិតពីការកសាងខ្លួនយើងថ្ងៃក្រោយយើងធ្លាក់ហើយណាខ្ញុំនៅនិយាយតែប្រហែលឆ្នាំទៀតទេយ៉ាងច្រើនបន្តិចទៀតខ្ញុំងាប់បាត់ហើយណាចាប់ហើយចង់ស្អប់ខ្ញុំក៏ដល់ចង់ស្រឡាញ់ខ្ញុំក៏ដល់ខ្ញុំបន្តិចទៀតខ្ញុំងាប់បាត់ហើយវាចាប់ហើយណាហើយខ្ញុំអត់ចាប់អារម្មណ៍រឿងឆ្លោះគ្នាទេបើយុខ្ញុំប៉ុណ្ណេះហើយខ្ញុំអត់ចាប់អារម្មណ៍ទេអ្នកខ្លះគេយក live show ដើម្បីជេរគ្នាអីដើម្បីបានចំនួនខ្ញុំមានសមត្ថភាពនឹងធ្វើឲ្យបងប្អូនមកមើលខ្ញុំឲ្យស្ដាប់បានមានប្រយោជន៍អញ្ចឹងខ្ញុំអត់ខ្វល់រឿងឈ្លោះគ្នាទេណាអាហ្នឹងអញ្ចឹងអញ្ចឹងជាទីបញ្ចប់ខ្ញុំបាទសូមជូនពរជូនជ័យសិរីមង្គលដល់លោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់ឲ្យបានប្រកបទៅដោយសេចក្តីសុខនៅក្នុងទិវាថ្ងៃសុខថ្ងៃសៅរ៍ចុងសប្តាហ៍នេះខ្ញុំបាទសូមអធិដ្ឋានចំពោះព្រះជាម្ចាស់សូមព្រះអង្គជួយប្រទានពរដល់លោកអ្នកប្រុសស្រីកូនចៅឲ្យបានសេចក្តីសុខដីចម្រើនហើយសូមបង្កើតនៅសេចក្តីស្រឡាញ់រវាងគ្នានឹងគ្នាសូមអរគុណ។